សូមជម្រាបសួរលោកអ្នកនាងដែលកំពុងស្ដាប់កម្មវិធីព័ត៌មាន VOD ជាទីមេត្រី យើងខ្ញុំសូមជូនព័ត៌មានពិស្ដាមន្ត្រីជាន់ខ្ពស់ស្ថានទូតអាមេរិកប្រចាំកម្ពុជាឲ្យដឹងថាលោកចុងឃើញអ្នកនយោបាយទាំងអស់ក្នុងប្រទេសកម្ពុជាទាំងមកពីគណៈបកកណ្ដាលអំណាចនិងគណៈបកប្រឆាំងធ្វើការផ្សះផ្សាជាតិឲ្យបានមុនការបោះឆ្នោតនាពេលខាងមុខកាលពីសប្ដាហ៍មុនមជ្ឈដ្ឋានទូតយល់ថានយោបាយនៅកម្ពុជាបានឡើងកម្ដៅខ្លាំងបន្ទាប់ពីមានការគម្រាមកំហែងសាជាថ្មីដោយគណៈបកកណ្ដាលអំណាច តាមរយៈសំណើលោកនាយករដ្ឋមន្ត្រីហ៊ុនសែនដើម្បីធ្វើវិសោធនកម្មច្បាប់គណៈបកនយោបាយដែលទំនងជាអាចឈានទៅដល់រំលាយដំណែងលោកសំរងស៊ីចេញពីប្រធានគណៈបកប្រឆាំងថ្លែងនៅឆ្លើយតបនឹងសំណួរអ្នកសារព័ត៌មាន VOD នៅក្នុងជំនួបជជែកពិភាក្សាតក់មូលដល់កម្រកាលពីព្រឹកថ្ងៃទី3ខែមករាកន្លងទៅនេះអាយអគ្គរដ្ឋទូតសហរដ្ឋអាមេរិក វិលៀមហៃមានប្រសាសន៍ថាក្នុងកលៈទេសៈបច្ចុប្បន្នអ្នកនយោបាយកម្ពុជាគួរតែវើរកវប្បធម៌សន្តិនិនិងរួមរួមគ្នាដើម្បីអ្វីដែលលោកថាគឺតបតាមឆន្ទៈរបស់ប្រជាពលរដ្ឋដែលចង់បានលោកហៃមានប្រសាសន៍បន្តថាការបន្តប្រើប្រាស់យន្តការបែបនេះគឺមិនអាចជួយអភិវឌ្ឍដំណើរការលទ្ធិប្រជាធិបតេយ្យនៅកម្ពុជាបានទេនៅពេលដែលអ្នកសារព័ត៌មានសួរថាតើកម្ពុជាអាចនឹងរៀបចំការបោះឆ្នោតដោយសេរីត្រឹមត្រូវដែលទេនៅពេលខាងមុខលោកហ
លោកនាងនៅព្រឹកនេះមានដំណាងកម្មករប្រមាណជា100នាក់មកពីរោងចក្រផ្សេងគ្នាបានឡើងមកតវ៉ានៅមុខតុលាការរាជធានីភ្នំពេញសូមស្ដាប់ខ្ញុំបាទសាកសួរទៅលោកណាសុភិបដែលចោះទៅយកព័ត៌មានផ្ទាល់នៅទីនោះជំរាបសួរភិបបាទជំរាបសួរលោកវិទ្យាបាទសុភិបតើកម្មករទាំងនោះមកពីរោងចក្រណាខ្លះ បាទកម្មករមានពីរោងចក្រនៅព្រឹកនេះឃើញថាបានប្រមូលផ្ដុំគ្នានៅមុខសាលាដំបងរាជធានីភ្នំពេញហើយមានប្រមាណជាជិត100នាក់នៅក្នុងនោះមានរោងចក្រ២រោងចក្រទី១គឺឈ្មោះរោងចក្រខូស៊ីកដែលស្ថិតនៅក្នុងភូមិចុងសាច់សង្កាត់ទួលសង្កែ១រាជធានីភ្នំពេញហើយនិងរោងចក្រទី២នោះឃើញថាឈ្មោះរោងចក្រចុងខ្វៃដែលមាន ស្ថិតនៅក្នុងភូមិប្រេសាឡុងសង្កាត់ចាំងរ៉េត្រំខណ្ឌមានជ័យរាជធានីភ្នំពេញឃើញថាពួកគាត់ទាំង២រោងចក្រនេះឃើញថាបានប្រមូលផ្ដុំគ្នាទៅព្រឹកនេះដើម្បីយកលិខិតយកពាក្យបណ្ដឹងមួយចំនួនដើម្បីដាក់ទៅតុលាការដើម្បីទាមទារឲ្យសកាយរោងចក្រដើម្បីដោះស្រាយបញ្ហាប្រាក់ខែក៏ដូចជាប្រាក់អត្ថប្រយោជន៍ផ្សេងៗដែលសកាយរោងចក្របានរត់ បានឆាប់បាត់គ្នារត់ចោលមិនបានជួលដំណឹងទៅដល់កម្មករនោះបាទឃើញថានៅព្រឹកនេះតុលាការបានសម្រេចយ៉ាងណាហើយដែរបាទឃើញថានៅព្រឹកនេះតុលាការបានទទួលពាក្យបណ្ដឹងរបស់ខាងភាគីដែលមកពីកម្មករោងចក្រមកពីសង្កាត់ចាក់អង្រេត្រោមខណ្ឌមានជ័យហ្នឹងឃើញថាពាក្យបណ្ដឹងហ្នឹងគឺបណ្ដឹងលើអង្គសក្តីដែលគាត់ដាក់លើកទី២នេះឃើញថាតុលាការបានទទួលយកហើយនិងបោះប្រាលេខចូល ដោយសារតែការលើកមុននោះគាត់បានដាក់ម្ដងមកហើយប៉ុន្តែតុលាការមិនព្រមទទួលយកទេការពីខែ១នោះដោយថាតម្រូវឲ្យពួកគេហ្នឹងធ្វើយ៉ាងម៉េចបងពុនលើអង្គសក្តីហ្នឹងគឺថាពាក្យបណ្ដឹងហ្នឹងគឺត្រូវបងពុនទៅលើពាក្យបណ្ដឹងហ្នឹង៤លាន៥សែនរៀលប៉ុន្តែដោយសារតែកម្មករនៅថ្ងៃនេះបានយកពាក្យបណ្ដឹងលើអង្គសក្តីហ្នឹងដាក់ជាលើកទី២នេះដើម្បីស្នើសុំឲ្យលើកលែងពុនហើយនឹងសុំឲ្យខាងតុលាការហ្នឹងពន្យារដោះស្រាយបញ្
ដែលគាត់ត្រូវការនឹងជួយយ៉ាងម៉េចឲ្យតលាការនឹងចាត់ចែងនៅតាមប្រយ័ត្នរបស់រោងចក្រតាមប្រមាណដែលមានដូចជាម៉ាស៊ីនដីខោអាវឬដូចជារបស់របរតាមប្រយ័ត្នផ្សេងៗហ្នឹងធ្វើឲ្យយ៉ាងណាឲ្យតលាការហ្នឹងលូកលៃឡុងដើម្បីឲ្យគិតប្រាក់អត្ថប្រយោជន៍ផ្សេងៗហ្នឹងជូនដល់ពួកគាត់ហើយនឹងគិតគូរលុយបន្ថែមទៀតដើម្បីឲ្យបានគ្រប់ចំនួនតាមច្បាប់ការងារដែលកំណត់ធ្វើយ៉ាងម៉េចកំណត់ប្រាក់អត្ថប្
បានទទួលព័ត៌មានថានឹងសម្រេចដោះស្រាយថ្ងៃណាថ្ងៃណីខាងមុខទៀតទេឬក៏បានត្រឹមចប់ត្រឹមតាមប៉ុណ្ណេះសិនហើយកម្មកបន្តនៅនឹងទៀតឬយ៉ាងម៉េចដែរបាទបាទបើតាមការសង្កេតឃើញថាពួកគាត់នៅពេលនេះគឺគាត់មិនទាន់ត្រឡប់ទៅគេហដ្ឋានរៀងខ្លួនទេហើយខាងតុលាការហ្នឹងក៏មិនបានសន្យាថ្ងៃណាជាក់លាក់ដែរដើម្បីដោះស្រាយគ្រាន់តែតុលាការលើកឡើងថា คนไทยได้ตัวเปลี่ยนนั้นก็มาปรับทางนั้นจะเจอกับพิษาจีมวยนั่งประเทศตุลาการนั้นใบรบกับวิธีดอกไฟจุนผู้กวาดคนไทยอัดตอนกำหนดไงตีให้ประตามการซาตัวระบบขยมตะการกรรมกรมวยจุนดวนอย่างที่โรงจักรนี่คือดับผู้กวาดทีมซีในประชาประโยชน์โดยเคลียร์ที่ตัวผู้กวาดนั้นเติมบานตะการรถเจ้าโดยเคลียร์จุนดวนประมาณ6ขายประมวยเติมผลขายแต่ให้ บันไดคาโรงจ่านั้นบัดยูนะฮะผู้มวยเติมผลขายคนใต้ประชาชนกลางเหมือนมันปนอสิไอ้บันไดคาเพียรีโรงจ่าดังปีนั้นคือกรรมกรนั้นคือกอดรวงครัวโดยเคลียร์ไฮแต่ปีนี้เคยทาผู้กวาดเป็นตลาดตั้งแต่เมื่อเดือนตุลาแต่ผู้กวาดโรงจ่าเราจะมาดีเดือนตุลาการอาจจะเป็นเรื่องรถเตี้ยหรือก็ลังงี้ บรรดาเพียรไทยในเพศเด็กย่อมกล้าตัวตะการกรรมกรแต่งอ้อนุปกรณ์บานเลือกลางคาเบอร์ซันเกียตลาคาเหมือนเลียนดับน็อตปลายนาโมเจเลอชมาลองตุ้งเต้บรรดาคาปูกรอนนึ่งตลับมอกดับน็อตคาเทียนดับใบยาตาตาเลยกาสัญญาตลาดเอาคนสุเพียบบาทออกคนบาทบานจอกตรวจเป็นนักแข่งสต็อกไอวันมวยกันไล่ในขนมสต็อกพนมประคายบานลำบองให้เราเคยทาตุ่มนินจานมกได้น้อมโจลปีโปรเตไทยเหมือนบ้านบองปุ่น เมื่อตามมาแกะสนองการทานโกบาลเจียดจบสายกาปีอัมซัลมิงทากำลังโกยประจำจรอดมอนโอรุมดูลรวมสาขาชิมวนกำลังโกยจะลัดหนึ่งนิยุกทานบังกราบบัดละเมอรับโอตุ่มนิ่งจังนุบรรทออปีรอเคยทาเก็บปุ้นหายไตรบานเก็ดดักโยกหมอกและตุกในขนมแคลงสต็อกตุ่มนิ่งมือกันไล่สมัติใกล้เราเคยทากับโบกโยดได้สำหรับสตรีจำนวน 15,985 กิโลกรัมกับบุกสเปียร์หรือบุกสไตร์จำนวนปีร้อยแปดสิบแปดกิโลกรัมหนึ่งสายกระวัดจำนวนปีร้อยสายสักสายสมัยหนึ่งถุงเงินมาเผยบุญกิโลกรัมสมัติการเป็นเจ้าท่ามกตุ่มนิ่งแตงนุสตัดแต่ขมิ้นปนนอมโจแตงอ้อมันต่อพิสุเกตเคยท่าตุ่มนิ่งแตงอ้อนุสตัดแต่อัดปุ้นโดยใช้เติมมันไตรก้อยบานสำหรับคอตุ่มนิ่งแตงอ้อนุโยกเตอร์ได้ซาตุกในสนาการก้อยหนึ่งรอตะกอจรออรมดูลได้ทัดในภูมิโอคมปิดจันดา สระพนมพระขายบัตรดำบองเชียบันดอสันปารุเนียนขายกรองมวยจำนวนรบประเทศกัมพูชีหนึ่งมีนใส่ตอนอภิเษกเจาะตรวจเจาะดอลดับปรมปีองซาเซนดามขายกุมแพะนี่กาเชียกอกาสเทียรบอกระทรวงทุนเทียนตึกหนึ่งตัวอิยมสำหรับไงตีปรมปีดอไงตีดับใบขายกุมแพะชนามปีปอนดับปรมปีนี่เมืองฮางทาชโรลงสมเพียรขปุ่นหนึ่งบังการอติปุ่นเลือประเทศกัมพูชีได้ทวายดับบอลแตงใบคือเวียดตุ่มเนียบขปงเรียบหนึ่งดับบอลสมบัติมีนใส่ตอนอภิเษก เตียบบอมพอดปีมาเพย์ดอลมาเพย์ปีองซาเซหนึ่งเสตตอนอภิเษกคู่บอมพอดปีมาเพย์ปรำบุญดอลซาสมวยองซาเซกระทรวงโซมเอาเมียนกาปรองประหยัดจำพวกขาดมวยจำนวนได้เสตตอนอภิเษกหนึ่งทอยจ้องหมอกในขนมหลวงวงปีดอลปรำปีดอลดอลปรำบุญองซาเซเมียนโดยเจริญนิคมปิ้งขาดดอลเมียนเจย์ซิมเรียบไปลันกำปงสปื้อตากเก้ากอกงกำปงชนังกำปงทมรอตนาคีรีหนึ่งเหมือนดอลกีรีปะลงเนียงปอเมียนจีนเอาไปนี่จับใต้ปนเน่ VOD ព័ត៌មានឯករាជ្យ ពលមេតាជម្រាបជូនព័ត៌មានអន្តរជាតិ ព័ត៌មានអន្តរជាតិ ចាប់ផ្ដើមចេញពីទីក្រុងប៉េកាំង ផ្ដាច់ញាកាត់បន្ថយការប្រើប្រាស់ខ្ទុំថ្ម ទីក្រុងប៉េកាំងបានដាក់ចេញនូវផែនការកាត់បន្ថយការចុះអាប់ ដោយការកាត់បន្ថយការប្រើប្រាស់ខ្ទុំថ្ម ឲ្យបាន 30% នៅក្នុងឆ្នាំ 2017 នេះ ដែលជាផ្នែកមួយនៃការប្រយុទ្ធប្រឆាំងការបំពុលអាកាសធាតុនេះបើតាមការអះអាងរបស់មន្ត្រីអាជ្ញាធរចិនកាលពីថ្ងៃអាទិត្យម្សិលមិញទីក្រុងប៉េកាំងបានបដិញ្ញាធ្វើការងារឲ្យខ្លាំងដែលមិនធ្លាប់មានពីមុនក្នុងការទប់ស្កាត់ការចុះអាប់ខ្លាំងពេកនៅឆ្នាំនេះដោយការកាត់បន្ថយការប្រើប្រាស់ខ្ទុំថ្មឲ្យបានច្រើនបំផុតអភិបាលក្រុងប៉េកាំងលោកសៃគីបានថ្លែងថា អាញាធមានផែនការកាត់បន្ថយការប្រើប្រាស់ខ្ទុំថ្មឲ្យធ្លាក់ចុះរហូតដល់សូន្យនៅតំបន់ចំនួន6នៅភាគខាងត្បូងនៃទីក្រុងហើយលោកថាតំបន់ផ្សេងៗទៀតនឹងមានការកាត់បន្ថយខ្ទុំថ្មឲ្យកាន់តែតិចបំផុតនេះបើតាមទីភ្នាក់ងារសារព័ត៌មានរដ្ឋចិនស៊ីនហួរលោកសៃថ្លែងថាគម្រោងនៃការកាត់បន្ថយខ្ទុំថ្មនេះនឹងកាត់បន្ថយការប្រើប្រាស់នៅក្រោមចំនួន
ប្រាំពីរពាន់លានតោននៅឆ្នាំ2017បើតាមគម្រោងធម្មតាទីក្រុងនេះត្រូវការជុំថ្មសម្រាប់ការប្រើប្រាស់ចំនួនដប់លានតោននៅឆ្នាំនេះដែលបន្ថយចុះពីឆ្នាំ2013ដែលធ្លាប់ប្រើប្រាស់ចំនួន22លានតោនហើយពេលនេះអាជ្ញាធរចិនក៏បានត្រៀមខ្លួនជាស្រេចក្នុងការបិទស្ថានីយ៍ដុតជុំថ្មជាច្រើនថែមទៀត ទីក្រុងប៉េកាំងចាប់ផ្ដើមកាត់បន្ថយការប្រើប្រាស់ជុំថ្មហើយទាញយកការគ្រប់គ្រងពីខេត្តនៅជិតខាងនាំឲ្យមានការប្រយុទ្ធប្រឆាំងនិងមានការបំពុលបរិយាកាសនៅតំបន់មួយចំនួននៅជុំវិញទីក្រុងដដែលនេះលោកសៃថ្លែងទៀតថាទីក្រុងប៉េកាំងនឹងនាំចូលរថយន្តដែលមិនប្រើប្រាស់ប្រេងចំនួន 300,000 ដែលមិនប៉ះពាល់ដល់បរិស្ថានយើងងាកមកតាមដានការប្រែប្រួលអាកាសធាតុនៅក្នុងប្រទេសអាហ្វហ្គានីស្ថានដែលបណ្ដាលឲ្យមានការធ្លាក់ព្រិលយ៉ាងខ្លាំងនាំឲ្យមនុស្សជាង លោកមូហាម៉េតអូម៉ាមូហាម៉ាឌីបានថ្លែងប្រាប់អាអេហ្វពីថាដុំតកបានធ្លាក់ចូលនៅក្នុងភូមិមួយនៅក្នុងខេត្តនូរីស្ថានហើយបានសម្លាប់មនុស្សអស់ជាង 50នាក់លោកបញ្ជាក់ថាក្រុមការងារកំពុងតែស្វែងរកការជួយសង្គ្រោះប៉ុន្តែពិបាកក្នុងការអន្តរាគមន៍ចំណែកព័ត៌មានអន្តរជាតិចុងក្រោយទាក់ទងទៅនឹងប្រតិបត្តិការរបស់អាជ្ញាធរអូស្ត្រាលីក្នុងការទប់ស្កាត់ការបង្ក្រាបគ្រឿងញៀន កម្លាំងភ្នាក់ងារអនុវត្តច្បាប់របស់អូស្ត្រាលីបានរឹបអូសគ្រឿងញៀនកូកាអ៊ីនដែលមានតម្លៃប្រមាណ 312 លានដុល្លារអូស្ត្រាលីស្មើនឹង390,000 ដុល្លារសហរដ្ឋអាមេរិកនៅពេលដែលឈ្មួញដឹកតាមទូកជិះកំសាន្តមួយកាលពីយប់ថ្ងៃអាទិត្យអាជ្ញាធរអូស្ត្រាលីបានថ្លែងនៅថ្ងៃច័ន្ទនេះថាក្រៅពីការឃាត់គ្រឿងញៀនទាំងនេះក៏មានការឃាត់ខ្លួនបុរសចំនួន 6 នាក់តែអ្នកទាំងនេះអាចត្រូវចោទពីការនាំគ្រឿងញៀនចូលក្នុងប្រទេសហើយប្រឈមទៅនឹងការជាប់ពន្ធនាគារអស់មួយជីវិតនេះបើតាមរដ្ឋមន្ត្រីក្រសួងយុតិធម៌លោកមីឆែលគីណាន់និងរដ្ឋមន្ត្រីក្រសួងអន្តរប្រវេសន៍លោកពីធើឌូថុនអាជ្ញាធរបានបញ្ជាក់ថានេះគឺជាការបង្ក្រាបសារធាតុញៀនកូកាអ៊ីនជាទ្រង់ទ្រាយធំមិនធ្លាប់មាន គឺទម្ងន់931គីឡូក្រាមបន្ទាប់ពីការចាប់បានសារធាតុញៀនទម្ងន់403គីឡូក្រាមកាលពីឆ្នាំ2001សេចក្តីប្រកាសព័ត៌មានរបស់អាជ្ញាធរអូស្ត្រាលីបានប្រកាសទៀតថាយុទ្ធនាការនៃការបង្ក្រាបនេះគឺជាលទ្ធផលនៃការប្រឹងប្រែងរបស់នគរបាលសហព័ន្ធនិងសមត្ថកិច្ចនៅតាមព្រំដែនតែចំណាយពេលប្រមាណកន្លះឆ្នាំមកនេះអាជ្ញាធរបានបញ្ជាក់ថា ពួកគេកំពុងតែតាមប្រម៉ាញ់គ្រឿងញៀននៅតាមផ្លូវគោកថែមទៀតប៉ុន្តែនៅមិនទាន់ផ្ដល់ព័ត៌មានលម្អិតនោះទេ លោកនាយនាងស្ដាប់ជាទីគោរពកម្មវិធីព័ត៌មានថ្ងៃត្រង់របស់ VOD ដែលបានផ្សាយជូនស្ដាប់នៅពេលនេះចាំតែប៉ុណ្ណេះសូមរងចាំស្ដាប់កម្មវិធីព័ត៌មាននេះនៅពេលល្ងាចម៉ោង 6 ម្ដងទៀតហើយនឹងព័ត៌មាន ខ្លីរៀងរាល់ម៉ោងដោយមេត្រីខ្ញុំបាទហួតរទ្ធីលោកអានសុខឿនអ្នកបញ្ជាមស៊ីនផ្សាយនិងសហការីទាំងអស់សូមអរគុណសូមជម្រាបលា